ការទទួលទានទឹកស្អាតជាប្រចាំរួមចំណែកជួយដល់មនុស្សម្នាក់ៗឲ្យមានសុខភាពល្អប្រសើរឡើងជាប្រចាំដូច្នេះវាពិតជាសំខាន់ខ្លាំងណាស់ដែលមនុស្សគ្រប់គ្រប់គ្នាត្រូវមានទឹកស្អាតនៅផ្ទះឬនៅជិតផ្ទះដែលអាចប្រើប្រាស់បានជារៀងរាល់ថ្ងៃពេលមនុស្សម្នាក់ៗនៅក្នុងក្រុមគ្រួសារទទួលបានទឹកស្អាតពួកគេក៏មានសុខភាពល្អដែរក្រៅពីមានសុខភាពល្អហើយពួកគេអាចសន្សំប្រាក់បានមួយចំណែកផងដែរដោយមិនចាំបាច់ចំណាយទៅលើថ្
ដែលមានសុខភាពល្អអាចសន្សំប្រាក់បានដោយមិនចាំបាច់ចំណាយទៅលើការព្យាបាលជំងឺតែអាចយកថវិកានោះទៅធ្វើផ្ទះជួសជុលផ្ទះកែកន់ផ្ទះបាយឲ្យបានល្អឬយកថវិកានោះទៅប្រកបរបរផ្សេងៗបានផងដែរដើម្បីបង្កើនប្រាក់ចំណូលគ្រួសារបន្ថែមទៀតដូច្នេះការប្រើប្រាស់ទឹកស្អាតជាប្រចាំនៅក្នុងគ្រួសារពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សុខភាពនិងការរីកចម្រើនដល់សេដ្ឋកិច្ចគ្រួសារនិងសង្គមជាតិរបស់យើងតោះយើងនាំគ្នាប្រើប្រាស់ទឹកស្អាតជាប្រចាំទាំងអស់គ្នា